មុខរបរចំណំគន្ធីចំណាយពេតិចចំណេញលើច្រើននិងមានដំណើការទីផ្សារខ្ពស់គន្ធីត្រូវបានគេដឹងជាទូទៅថាជាសត្វមួយប្រភេទដែលគេអាចយកទៅចំណំធ្វើជាម្ហូបអាហារបានច្រើនមុខមានរសជាតិឆ្ងាញ់អាចជួយបំពនសុខភាពអ្នកទទួលទានបានយ៉ាងប្រសើរនិងមានតម្លៃថ្លៃគួសមប្រៀបធៀបទៅនឹងប្រភេទសត្វទឹកសាបដទៃទៀតខណៈដែលបច្ចុប្បន្ននេះដំណើការទីផ្សារសត្វប្រភេទនេះកំពុងមានវិសាលភាពធំទូលាយគួរឲកត់សម្គាល់ លោកឃុំលីហៀងជាមជ្ឈមណ្ឌលចិញ្ចឹមកន្ធីនៅកន្លែងសេតនៅភូមិអំ7ឃុំសំរងយាស្រុកពួនខេត្តសៀមរាបបានមានប្រសាសន៍ប្រាប់ឲ្យដឹងថាលោកបានចាប់មុខរបរជាអ្នកចិញ្ចឹមកន្ធីនេះជាចំណាស់ឆ្នាំមកហើយដែលសាតែមានចំនួន70ស្រឡាងកាងៀបបើកសិកម្មផងនៅចង់ខ្ល้ายជាអ្នកគ្រប់គងសត្វចិញ្ចឹមក្នុងវិស័យចំណីអាហារទងទ្រីជាកសិដ្ឋានទូចល្មងក្នុងស្រុកផងដែរជាពិសេសក្រោយពេលសម្លឹងឃើញពីដំណើរការទីផ្សារសត្វកន្ធីមានភាពទលាយ ហើយការគូសកូនដើមានភាពខ្វះខាតលោកបានបំពេញថាទីផ្សារកន្តៀននៅពេលនេះគឺមានភាពល្អប្រសើរទាំងប្រភេទកន្តៀនសាច់និងកន្តៀនពូជដែលសាតែមានបណ្ដាអាហារថានក៏តូចជាព័ត៌មានជាច្រើនបានដាក់បញ្ចូលវាទៅជាមុខຫມោបក្នុងហាងហើយធ្វើការបញ្ជាតិញជាបន្តបន្តស្ទើរគ្រប់ខាត់ក្រងនៅទូទាំងប្រទេសដែលសម្រាប់មួយប្រចាំរបស់កសិដ្ឋានរបស់ខ្ញុំមានមកពីខេត្តបន្ទាយមានជ័យក្រចេះកំពង់ធំបាត់ដំបងនៅភ្នំពេញជាដា ហាងតើររបស់បដាតាំងតែមានហាងគេមកតតងสู่ព័ត៌មាននឹងចរចាតម្លៃជាហោហ ਾਇ បពន់ទៅនៅដំណើរការទីផ្សារនឹងតម្លៃទូទៅទៅបានមកចាក់ស្ថានភាពនោះនេះបញ្ជាក់ប្រាប់ម្ដងថាចំពោះតម្លៃសត្វកន្ធីសាច់ទំងន់500ក្រាមឬក៏1គីឡូអាចលក់បានមួយក្បាល25000រៀលលក់រីហើយជាច្រើនជាបងប្អូនរស់នៅនៅក្នុងតំបន់ជាអ្នកបញ្ជាក់តិចប៉ុន្តែសម្រាប់ការលក់បោះទំចាប់ពី10គីឡូក្រាមឡើងទៅតាមការបញ្ជាក់ទេរបស់ហាង អះទានឬពោជតិថានអាចលក់បានក្នុងតម្លៃ8.5ដុល្លារក្នុង1គីឡូក្រាមដំឡៃសម្រាប់កន្ទាយដែលមានទំងន់ជាង1គីឡូក្រាមអាចលក់រាយបានតម្លៃមួយក្បាល60,000រៀលនឹងបាក់តុំឲ្យហាងបានតម្លៃ44,000រៀលនៅក្នុង1គីឡូក្រាមចំណែកប្រភេទកន្ទាយពូចឬកូនកន្ទាយក៏អាចលក់ឲ្យអ្នកភូមិក្នុងតម្លៃ3,000ទៅ4,500រៀលក្នុងមួយក្បាលផងដែរ ដើម្បីយកទៅចិញ្ចឹមបន្តលោកហឹមលីហៀងបានបន្តឲ្យដឹងទីថាកន្ធាជាសត្វមួយប្រភេទដែលស៊ីចំណីតិចតិចនិងធំធាត់យឺតដែលเตรียมទីឲ្យអ្នកចិញ្ចឹមមានភាពអត់ធ្មត់ក្នុងការចិញ្ចឹមពោលគឺត្រូវចំណាយពេលយ៉ាងតិច7ខែទើបអាចចាប់លក់បានក្នុងតម្លៃចាប់ពី6ទៅ7ខាំឬកន្ធាមួយក្បាលមានទម្ងន់1គីឡូក្រាមទៅចិញ្ចឹមរហូតដល់ចាស់ជាងមួយឆ្នាំឬមួយឆ្នាំកន្លះលោកបានបញ្ជាក់ថាដំបូងឡើយខ្ញុំក្រាន់តែចិញ្ចឹមលេ ដែលអាចដាក់ចំណើឲ្យនៅពេលទំនេពីការងារបំណោះលោះពេលមានបញ្ហាកូវីដ19ខ្ញុំមានពេលច្រើនហើយក៏បានបដោតលើការចិញ្ចឹមកន្ធាសាច់ដែលរហូតមកដល់ពេលបច្ចុប្បន្ននេះកសិដ្ឋានរបស់ខ្ញុំមានកន្ធាសាច់ពីស្រះប្រមាណ1500ក្បាលមេពូជមួយស្រះស្មើនឹងប្រមាណ500ក្បាលនិងអាងមេពូជមួយអាងមានប្រមាណ100ក្បាលផងដែរ បន្លែចំពោះការចំណញ្ចំក៏ត្រូវការការថែទាំទឹកស្ថានភាពទឹកនឹងដាក់ចំណីឲ្យបានទៀងទាត់ហើយជើងអាចប្រើចំណីទាំងស្របដូចជាចំណីកកែបតែឬក៏ចំណីត្រីប៉ុន្តែយើងក៏អាចប្រើចំណីកែឆ្លៃដូចជាកូនត្រីក្តាមខ្ចងយកមកកិនជាមួយនឹងបន្លែដាក់ឲ្យកន្ធីស៊ីដែលយើងអាចសន្សំសំចៃផងដែរនិងអាចបំពេញឲ្យកន្ធីឆាប់ធំលឿនពាក្យពន្តឹងបញ្ជាក់កាទេក្នុងការចំណញ្ចំលោកលីហៀងបានបាទ បានទៀតបន្តមកពីអ្នកភូមិក្បែរខាងដែលលោកទៅទិញពូជមកសាក់ចិញ្ចឹមលើដំបងនឹងសាវជាបញ្តាមទៀតតាមរយៈប្រព័ន្ធអ៊ីនធឺណិតតេតងទៅនឹងបច្ចេកទេសក្នុងការចិញ្ចឹមកន្ទាយហើយរហូតមកដល់ពេលបច្ចុប្បន្នរូបលោកផ្ទាល់ក៏នៅតែបន្តសាវជាអំពីវិធីសាស្ត្រចិញ្ចឹមបញ្តាមទៀតព្រោះការចិញ្ចឹមកន្ទាយហាក់នៅមិនទាន់មានការចងក្រងជាគម្រងដំរានៃការចិញ្ចឹមឲ្យបានទូលំទូលាយនៅឡើយទេ លោកបានបផ្ដល់ជាចំណេះដឹងក្នុងបទពិសោធន៍ផ្ទាល់ខ្លួនខ្លះៗថាចំពោះបងប្អូនដែលចង់ចិញ្ចឹមកន្ធីចាំបាច់ត្រូវមានស្រះឬអាងដែលមានផ្ទៃកន្លះចាប់ពី50ម៉ែត្រការ៉េឡើងទៅហើយចម្រូវទឹកចន្លោះពី1ទៅ2ម៉ែត្រការ៉េសម្រាប់ការរៀបចំអាងឬមានខ្សាច់ទ្របដាក់អាងចម្រូវមួយទឹកដោយតាក់រុក្ខជាតិ30%នៃផ្ទៃអាងជាពិសេសគឺត្រូវថែទាំទឹកជារៀងរាល់ខែដោយការដាក់ថ្នាំសំឡាប់មេរោគរាល់ចុងខែម្ដង ហើយការចិញ្ចឹមកន្ធាយនេះក៏មានកត្តាប្រឈមផងដែរដូចជាបញ្ហាទិព្វកន្ធាយដែលគ្មានប្រភពកង្វាក់ខាតបច្ចេកទេសក្រៅពីនេះក៏មានជំងឺដំបៅផ្សេងផ្សេងទៀតដែលធ្វើទីឲ្យមានការយឺតដឹងពីរបៀបជាបើមិនដូច្នោះទេកន្ធាយអាចងាប់អស់តែម្ដងក៏មានសម្រាប់អនាគតលោកលីហៀងរំពឹងទុកថារបបចិញ្ចឹមកន្ធាយនឹងកានឡើងដោយសារតែតម្រូវការទាំងការល ুক រៀននិងបោះដុំនៅតាមហាងកំពុងទៅកានឡើងជារឿយៗ halo nang pong ri kasitha robos lok admin tomhom thom chieng pe pachaban da mai a bompai nampraka ti phsa